អោចោលពីវិទ្យាការមិនរាមទេកន្លែងនេះគេហៅថាកន្លែងទឹកធ្លាក់ពពកវលជ្រោះពពកវលជ្រោះទឹកធ្លាក់ពពកវលអញ្ចឹងសាច់សូស្អាតแล้วปีจวน